ជំពូកទី5ភាពឧស្សាហ៍ទោះបើសិស្សរបស់ព្រះយេស៊ូវមិនសូវឆ្លាតវៃយ៉ាងណាក៏ដោយក៏ពួកគេនៅតែអាចទទួលបាននូវការអត់ទោសដែរពួកគេនៅតែអាចទទួលបាននូវការអត់ទោសទោះបើពួកគេមិនមានកម្លាំងកាយដ៏ខ្លាំងក្លាក៏ដោយប៉ុន្តែសិស្សមិនអាចយកលេសរួចខ្លួនបានទេបើពួកគេមិនឧស្សាហ៍សោះប្រសិនបើចិត្តរបស់ពួកគេមិនមានបំណងប្រាថ្នាដ៏ឆេះឆួលចំពោះព្រះសង្គ្រោះនោះព្រះជាម្ចាស់នឹងថ្កោលទោសពួកគេតាមពិតគ្រីស្ទបរិស័ទគឺជាអ្នកដើរតាមព្រះយេស៊ូវដែលទ្រង់មានបន្ទូលថាសេចក្តីឧស្សាហ៍ដល់ដំណាក់ទ្រង់បានស៊ីបង្ហិនទូលបង្គំយូហានជំពូក2ខ17ព្រះសង្គ្រោះរបស់គ្រីស្ទបរិស័ទមានពេញទៅដោយភាពចេះជួលចំពោះព្រះជាម្ចាស់និងបំណងព្រះហឫទ័យរបស់ទ្រង់ទ្រង់មិនទទួលមនុស្សចូលក្នុងជួរកងទ័ពទ្រង់ដែលមិនដើរតាមទ្រង់យ៉ាងអស់ពីចិត្តនោះទេព្រះម្ចាស់យេស៊ូវបានរស់នៅក្នុងស្ថានភាពប្រទាញប្រទង់ខាងឯវិញ្ញាណយើងអាចយល់ការនេះបានដោយសារទ្រង់មានបន្ទូលថាតែខ្ញុំត្រូវទទួលបន់ជ្រមុជមួយសិនហើយខ្ញុំត្រូវចង្អៀតចង្អល់យ៉ាងដូចម្តេចទៅណោះទម្រាំតែបន់នោះបានសម្រេចលូកាជំពូក12ខ50ហើយម្យ៉ាងទៀតតាមរយៈព្រះបន្ទូលក្នុងខកំពី1ដែលគួរឲ្យកត់សម្គាល់គឺកំពុងដែលថ្ងៃនៅភ្លឺនៅឡើយនោះត្រូវតែខ្ញុំធ្វើការរបស់ព្រះដែលចាត់ឲ្យខ្ញុំមកត្បិតយប់មកដល់នោះគ្មានអ្នកណាអាចនឹងធ្វើការបានទេយ៉ូហានជំពូក9ខ4ព្រះជាម្ចាស់បានបញ្ជាក់ពីភាពឧស្សាហ៍របស់យ៉ូហានបាបទីសត្រង់កន្លែងដែលទ្រង់មានបន្ទូលថាលោកជាចង្គៀងដែលឆេះហើយភ្លឺយ៉ូហានជំពូក5ខ35សាវកពលគឺជាមនុស្សឧស្សាហ៍អ្នកនិពន្ធដែលយើងមិនបានស្គាល់ឈ្មោះម្នាក់បានព្យាយាមរៀបរាប់ពីចិត្តឃ្លៀវឃ្លារបស់សាវកពលយ៉ាងសង្ខេបដូចខាងក្រោមសាវកពលជាមនុស្សម្នាក់ដែលមិនខ្វល់ខ្វាយអំពីការរាប់ញាតមិនរំពឹងឬប៉ងប្រាថ្នាចង់បានទ្រព្យនៅលោកីមិនព្រួយបារម្ភចំពោះការបាត់បង់ទ្រព្យខាងលោកីមិនខ្វល់ខ្វាយពីជីវិតហើយមិនភ័យខ្លាចនឹងសេចក្តីស្លាប់នោះទេគាត់ជាមនុស្សដែលរាប់ខ្លួនថាមិនមានឋានៈប្រទេសឬក៏លក្ខណ្ឌតម្រូវណាមួយឡើយគាត់មានគោលគំនិតតែមួយគឺដំណឹងល្អរបស់ព្រះយេស៊ូវគ្រីស្ទឯគោលបំណងតែមួយគឺថ្វាយសិរីល្អដល់ព្រះជាម្ចាស់គេហៅគាត់ថាជាមនុស្សល្ងីល្ងើហើយគាត់ពេញចិត្តឲ្យគេរាប់ខ្លួនថាជាមនុស្សល្ងីល្ងើសម្រាប់ព្រះគ្រីស្ទចូលឲ្យលោកកៃនេះហៅគាត់ថាជាអ្នកងប់ងល់អ្នកជឿសົບអ្នកនិយាយបបាច់បបោចឬឈ្មោះដែលចម្លែកខុសគេផ្សេងផ្សេងទៀតតាមន័យអ្វីដែលគេចង់ហៅគាត់ទៅចុះប៉ុន្តែកុំហៅគាត់ថាជាអ្នកត្រាប់តាមលោកកៃនេះឡើយដរាបណាគេហៅគាត់ថាអ្នកដោះដូរម្ចាស់ផ្ទះពលរដ្ឋអ្នកមានទ្រព្យសម្បត្តិអ្នកតាមខាងលោកកៃអ្នកបានរៀនជ្រៅជ្រះឬក៏ជាអ្នកដែលចេះយល់ហេតុការនោះខុសឆ្គងនឹងលក្ខណៈដ៏ពិតរបស់គាត់ហើយគាត់ត្រូវតែនិយាយឬក៏គាត់ត្រូវតែស្លាប់ហើយទោះបើគាត់ត្រូវស្លាប់ក៏គាត់នៅតែនិយាយគាត់មិនមានពេលគ្រប់គ្រាន់ដើម្បីឈប់សម្រាកប៉ុន្តែគាត់តែងធ្វើដំណើរយ៉ាងរហ័សលើដីនិងសមុទ្រលើគ្រោះថ្មនិងវាខ្សាច់ដែលគ្មានផ្លូវទៅមកដើម្បីផ្សាយដំណឹងល្អគាត់ស្រែកខ្លាំងៗឲ្យអ្នកគ្រប់គ្នាបានឮហើយពុះពៀទៅមុខដោយមិនរុញរានៅក្នុងគុកគាត់បន្លឺសំឡេងឡើងហើយនៅពេលដែលកំពុងតែប្រឈមមុខនឹងព្យុះសង្ឃរាគាត់ក៏មិននៅស្ងៀមដែរនៅមុខក្រុមមន្ត្រីនិងរាជបល្ល័ង្កគាត់បានធ្វើទីបន្ទាល់បញ្ជាក់ពីសេចក្តីពិតគ្មានអ្វីដែលអាចនឹងបញ្ឈប់សំឡេងរបស់គាត់ក្រៅពីសេចក្តីស្លាប់ប៉ុណ្ណោះហើយទោះបើគាត់ត្រូវស្លាប់មុនពេលដែលកំបិតមកកាត់ក្បាលគាត់ចេញពីរូបកាយក៏ដោយក៏គាត់នៅតែនិយាយអធិដ្ឋានធ្វើទីបន្ទាល់ប្រកាសទទូចអង្វរនិងតយុទ្ធហើយនៅទីបញ្ចប់គាត់បានជូនពរដល់មនុស្សខូខៅទាំងនោះទៀតផងមានអ្នកផ្សេងទៀតដែលជឿលើព្រះអង្គម្ចាស់បានបង្ហាញពីបំណងប្រាថ្នាដ៏ឆេះឆួលដូចនេះដើម្បីឲ្យបានសពប្រហាលតីព្រះជាម្ចាស់ដូចជាលោកសិទ្ធីស្ទឺតបានលើកឡើងថាអ្នកខ្លះចង់រស់ចំណោទសំលេងស្នូជួងជាភ្លេងនៃព្រះវិហារ
តែរូបខ្ញុំវិញមានចិត្តក្លាហានបើកហាងសង្គ្រោះជីវ៉ាគៀកនឹងទ្វានរក់តាមពិតទៅវាគឺជាឯកសារដែលសរសេរដោយអ្នកមិនជឿថាមានព្រះដែលបណ្ដាលឲ្យលោកស៊ីធីស្ទឹតតាក់តែងឡើងយ៉ាងអស់ពីចិត្តថ្វាយព្រះគ្រីស្ទឯកសារនេះមានដូចតទៅប្រសិនបើខ្ញុំជឿជាក់ថាចំណេះដឹងនឹងការធ្វើតាមសាសនានៅក្នុងជីវិតសពថ្ងៃនេះជាឥទ្ធិពលដល់ជីវិតនៅលោកខាងមុខដោយដែលមនុស្សរាប់លានអ្នកជឿនោះការធ្វើតាមសាសនានឹងคล้ายទៅជាការសំខាន់ជាងគេបំផុតក្នុងជីវិតខ្ញុំខ្ញុំនឹងបោះបង់ការកំសាន្តនៅលោកីយ៍នេះដូចជាសម្រាមការខ្វល់ខ្វាយខាងលោកីយ៍ដូចជាការចំគួតនិងគំនិតអារម្មណ៍នៃលោកីយ៍ដូចជាការអត់ប្រយោជន៍នេះចោលចេញសាសនានឹងคล้ายទៅជាគំនិតដំបូងគេរាល់ពេលដែលខ្ញុំភ្ញាក់ឡើងហើយជាគំនិតចុងក្រោយគេបំផុតមុននឹងខ្ញុំលងលក់ទៅនៅពេលរាត្រីខ្ញុំនឹងពុះពៀគ្រប់បែបយ៉ាងសម្រាប់តែប្រយោជន៍សាសនាតែប៉ុណ្ណោះខ្ញុំនឹងពិចារណាតែពីអនាគតអស់កាលជានិច្ចតែប៉ុណ្ណោះខ្ញុំនឹងស្ម័គ្រចិត្តទទួលយកជីវិតដែលពោពេញដោយការរងទុក្ខនៅលោកីយ៍នេះប្រយោជន៍ឲ្យប្រលឹងមនុស្សម្នាក់បានទៅកាន់ស្ថានសួគ៌លទ្ធផលអាក្រក់នៅលោកីយ៍នេះมันអាចបញ្ឈប់សកម្មភាពឬបិទមាត់ខ្ញុំបានឡើយអំណរនិងទុកព្រួយរបស់លោកីយ៍มันអាចជ្រៀតចូលមកក្នុងគំនិតខ្ញុំបានឡើយខ្ញុំនឹងព្យាយាមស្វែងរកតែភាពអស់កលជានិច្ចនិងប្រលឹងដ៏អមតៈនៅជុំវិញខ្លួនខ្ញុំដែលគេអាចនឹងមានភាពអសប្បាយឬអាចនឹងរងទុក្ខវេទនាអស់កលជានិច្ចនាពេលឆាប់ឆាប់នេះខ្ញុំនឹងចេញទៅផ្សាយពីសាសនាខ្ញុំដល់លោកីយ៍ទាំងមូលទោះបើត្រូវរដូវឬខុសរដូវក្តីហើយបទគម្ពីរដែលខ្ញុំនឹងផ្សាយនោះគឺបើមនុស្សណានឹងបានលោកីយ៍ទាំងមូលតែបាត់ប្រលឹងទៅនោះតែមានប្រយោជន៍អ្វីដល់អ្នកនោះលោកចនវេស្លីគឺជាមនុស្សដ៏ឧស្សាហ៍ម្នាក់គាត់បានមានប្រសាសន៍ថាចូលឲ្យអ្នកដែលស្រឡាញ់ប្រជាម្ចាស់អស់ពីចិត្តចំនួន100អ្នកហើយមិនខ្លាចអ្វីទាំងអស់ក្រៅតែពីអំពើបាបមកឲ្យខ្ញុំនោះខ្ញុំនឹងបំផ្លាស់បំប្រែលោកីយ៍នេះលោក James Elliot ដែលជាមរណៈសាក្សីនៅប្រទេសអេក្វាទ័រគឺជាចន្លោះបំភ្លឺថ្វាយព្រះគ្រីស្ទមានថ្ងៃមួយពេលដែលគាត់កំពុងតែសញ្ជឹងគិតពីបទគម្ពីរដែលចែងថាទ្រង់យកពួកអ្នកបម្រើទ្រង់ធ្វើជាអណ្ដាតភ្លើងហេប្រឺជំពូក1ខ7នោះគាត់ក៏បានសរសេរការនេះក្នុងសៀវភៅកំណត់ហេតុប្រចាំថ្ងៃរបស់គាត់ដូចតទៅតើខ្ញុំមានភាពឆេះឆួលសម្រាប់ប្រជាម្ចាស់ឬទេព្រះអង្គអើយសូមទ្រង់ដករនាំងនៃលោកីយ៍នេះដែលរៀបរៀងទូលបង្គំមិនឲ្យមានភាពឆេះឆួលនឹងទ្រង់ចេញផងសូមចាក់ប្រេងនៃព្រះវិញ្ញាណទ្រង់តាំងទូលបង្គំឲ្យបានជោគជាំដើម្បីឲ្យទូលបង្គំคลายជាអណ្ដាតភ្លើងដែលងាយនឹងឆេះសម្រាប់ទ្រង់សូមចាក់ប្រេងនៃព្រះវិញ្ញាណទ្រង់តាំងទូលបង្គំឲ្យបានជោគជាំដើម្បីឲ្យទូលបង្គំคลายជាអណ្ដាតភ្លើងដែលងាយនឹងឆេះសម្រាប់ទ្រង់ប៉ុន្តែអណ្ដាតភ្លើងឆេះបានតែមួយឆាវធម្មតាវាឆេះតែមួយរយៈពេលខ្លីប៉ុណ្ណោះអោប្រលឹងខ្ញុំអើយតើឯងអាចអត់ទ្រាំនឹងជីវិតដ៏ខ្លីនេះបានដែរឬយ៉ាងណាក្នុងរូបកាយខ្ញុំនេះមានព្រះវិញ្ញាណនៃព្រះដ៏គង់នៅផែនដីនេះក្នុងរយៈពេលដ៏ខ្លីហើយភាពឧស្សាហ៍របស់ទ្រង់ចំពោះដំណាក់របស់ព្រះជាម្ចាស់បានធ្វើឲ្យទ្រង់ឆេះឆួលអោអណ្ដាតភ្លើងព្រះជាម្ចាស់អើយសូមធ្វើឲ្យទូបង្គំคลายជាប្រេងរបស់ទ្រង់ផងឃ្លាចុងក្រោយនេះគឺជាឃ្លាដែលគាត់បានបង្រួមពីឃ្លាកំណាបដ៏ឆេះឆួលរបស់លោកស្រីអេមីខមៃខលចេញពីពាក្យអធិដ្ឋានខ្ញុំបានទូសូមទ្រង់ជ្រកក្រោមបារមីព្រះអង្គគេចពីព្យុះបោកបក់សូមកុំមានចិត្តស្ទាក់ស្ទើរពេលឡើងទីខ្ពស់កុំឲ្យអួតអាងហួសលួសខ្ញុំមានសេរីដើម្បីឲ្យខ្ញុំស្មោះស្ម័គ្រដើរតាមទ្រង់អោព្រះជាម្ចាស់អើយសូមឲ្យទូបង្គំคลายជាទាហានស្មោះស្ម័គ្រនៃទ្រង់ចេញពីសេចក្តីស្រឡាញ់បន្ទន់គ្រប់រឿងងាយស្រួលនោះឡើងទាំងភាពកំសោយ
ទោះតាមការនេះប្រលឹងមិនមាំក៏ដោយមិនដោយរបៀបនេះឡើយដែលទ្រង់ត្រូវឆ្កាងចេញពីការលាក់ពន្លឺកាលវារីកូនជាមព្រះដ៏មានបារមីសូមសង្គ្រោះខ្ញុំផងសូមក្តីស្រឡាញ់ជួយដឹកនាំផ្លូវជំនឿដែលត្រូវគ្មានអ្វីអាចផ្ដួលរលំសេចក្តីសង្ឃឹមដែលស្ថិតស្ថេរនៅងំក្តីប្រាថ្នាពងឆេះឆួលដូចភ្លើងគ្មានផ្សែងសូមកុំឲ្យទូលបង្គំធ្លាក់ទៅជាមនុស្សឆោតល្ងង់ឡើយអោអណ្ដាតភ្លើងព្រះជាម្ចាស់អើយសូមធ្វើឲ្យទូលបង្គំคลายជាព្រេងរបស់ទ្រង់ផងភាពអាម៉ាស់របស់ក្រុមជំនុំនៅសតវត្សទី21នេះគឺត្រង់ថាអ្នកបំផ្ទូក្របបៃអត្តឃាតនិងអ្នកកាន់សាសនាខុសឆ្គងមានភាពឧស្សាហ៍ជាងគ្រីស្ទបរិស័ទទៅទៀតនៅឆ្នាំ1903មានបារោះម្នាក់រួមជាមួយអ្នកដើរតាមគាត់ចំនួន17នាក់បានចាប់ដើមវាយប្រហារពិភពលោកគាត់ឈ្មោះវ្លាឌីមៀលេនីនមកដល់ឆ្នាំ1918ក្រុមរបស់គាត់បានកើនឡើងរហូតដល់40,000នាក់ហើយគាត់បានគ្រប់គ្រងមនុស្សចំនួន60លាននាក់នៅប្រទេសរុស្ស៊ីជាមួយនឹងក្រុមនោះបើទោះជាចលនានោះមានការថយចុះនាពេលប៉ុន្មានឆ្នាំចុងក្រោយនេះក៏ដោយចលនានោះនៅតែគ្រប់គ្រងមនុស្សជាង 1/5 នៃពិភពលោកទាំងមូលទោះបីជាយើងប្រឆាំងនឹងគោលការណ៍របស់គេក៏ដោយក៏ភាពឧស្សាហ៍របស់គេគួរឲ្យសរសើរដែរគ្រីស្ទបរិស័ទជាច្រើនអ្នកមានអារម្មណ៍ថាលោកប៊ីលីក្រាហាំបានស្ដីបន្ទោសឲ្យខ្លួននៅពេលដែលគាត់បានអានសម្បត្តិដូចខាងក្រោមនេះដែលសរសេរឡើងដោយនិស្សិតមហាវិទ្យាល័យសញ្ជាតិអាមេរិកម្នាក់ដែលបានផ្លាស់ប្ដូរចិត្តគំនិតខ្លួនទៅកាន់លទ្ធិកុម្មុយនីសខណៈពេលដែលគាត់នៅក្នុងប្រទេសមិចស៊ីកូអត្ថន័យក្នុងសម្បត្តិនេះវាប្រហាក់ប្រហែលទៅនឹងគំនិតរបស់ភាវរៈជននាសម័យបច្ចុប្បន្ននេះដែរគោបំណងនៃសម្បត្តិនេះគឺចង់ពន្យល់ដល់គូដណ្ដឹងរបស់គាត់ពីមូលហេតុនៃការដែលគាត់សម្រេចចិត្តបដិសេធយើងដែលជាអ្នកកាន់លទ្ធិកុម្មុយនីសប្រឈមមុខនឹងអត្រាស្លាប់ខ្ពស់យើងត្រូវគេបាញ់ប្រហារភ្ជួរកឃុំឃាំងនិយាយបង្កាច់បង្ខូចចំអកឡកលើយបណ្ដេញឈប់ពីការងារនិងតាមរបៀបគ្រប់យ៉ាងផ្សេងទៀតដែលគេអាចធ្វើទុកបុកម្នេញបានដោយមិនឲ្យយើងមានសេចក្តីសុខគេបានសម្លាប់ឬឃុំឃាំងពួកយើងមួយចំនួនយើងរស់នៅក្នុងភាពក្រីក្រយើងវេលុយស្ទើរអស់ពីខ្លួនទៅបកកុម្មុយនីសហើយគ្រាន់តែទុកលុយខ្លះដើម្បីផ្គត់ផ្គង់តម្រូវការចាំបាច់របស់យើងតែប៉ុណ្ណោះយើងដែលជាអ្នកកាន់លទ្ធិកុម្មុយនីសមិនមានពេលវេលាឬលុយសម្រាប់មើលកុនការប្រគំតន្ត្រីញ៉ាំអាហារថ្លៃៗឬទិញផ្ទះវិឡានិងឡានថ្មីៗនោះទេគេថាយើងជាអ្នកងប់ងល់នឹងលទ្ធិកុម្មុយនីសខ្លាំងពិតណាស់យើងពិតជាអ្នកងប់ងល់មែនជីវិតរបស់យើងគ្រប់គ្រងដោយគោលបំណងដ៏ធំបំផុតមួយគឺការតស៊ូដើម្បីឲ្យលទ្ធិកុម្មុយនីសបានរីកសាយពាសពេញពិភពលោកលុយមិនអាចទិញគោលលទ្ធិកុម្មុយនីសរបស់យើងបានទេព្រោះវាមានតម្លៃខ្ពស់បំផុតយើងមានបុព្វហេតុជាក់លាក់ចង់ឃើញលទ្ធិនេះរីកចម្រើនហើយយើងក៏មានគោលបំណងដ៏ច្បាស់លាស់ក្នុងជីវិតដែរយើងស្ម័គ្រចិត្តដាក់រូបកាយដែលមិនស្ថិតស្ថេរនេះទៅក្នុងចលនាដ៏អស្ចារ្យរបស់មនុស្សជាតិហើយទោះបើជីវិតផ្ទាល់ខ្លួនរបស់យើងមានការលំបាកឬរូបកាយយើងទទួលរងការឈឺចាប់តាមរយៈការស្ថិតនៅក្រោមបង្គាប់បកកុម្មុយនីសក៏ដោយក៏យើងនៅតែតស៊ូដោយសារយើងដឹងថាយើងរាល់គ្នាបានរួមចំណែកជាមួយនឹងការដែលថ្មីពិតហើយជាប្រយោជន៍ដល់ល្អបំផុតដល់មនុស្សជាតិខ្ញុំមានបំណងតែមួយប៉ុណ្ណោះគឺធ្វើយ៉ាងណាដើម្បីបំពេញតាមបុព្វហេតុនៃបកកុម្មុយនីសបុព្វហេតុនៃបកកុម្មុយនីសគឺជាជីវិតខ្ញុំការងារខ្ញុំសាសនាខ្ញុំចំណងចំណូលចិត្តខ្ញុំសង្សារខ្ញុំប្រពន្ធខ្ញុំស្រីកំណាន់ខ្ញុំនិងអាហារដែលខ្ញុំញ៉ាំជាប្រចាំថ្ងៃពេលថ្ងៃខ្ញុំធ្វើការជាប្រយោជន៍ដល់បុព្វហេតុនៃបកកុម្មុយនីស
ហើយពេលយប់ខ្ញុំគេងស្រមៃអំពីបុព្វហេតុនៃបកកុម្មុយនីសពេលដែលពេលវេលាកាន់តែដើរទៅមុខបុព្វហេតុនៃបកកុម្មុយនីសកាន់តែជ្រាបចូលក្នុងគំនិតខ្ញុំជ្រៅទៅជ្រៅទៅវាមិនជ្រាបចេញឡើយហេតុដូច្នេះហើយខ្ញុំមិនអាចបន្តមិត្តភាពស្នេហាឬក៏ទំនាក់ទំនងដោយគ្មានការពាក់ព័ន្ធជាមួយនឹងបុព្វហេតុនេះដែលជំរុញនិងដឹកនាំជីវិតខ្ញុំបានទៀតទេខ្ញុំវាយតម្លៃមនុស្សសៀវភៅគំនិតនិងសកម្មភាពទាំងឡាយដោយផ្អែកទៅតាមអាកប្បកិរិយានិងការដែលគេមានឥទ្ធិពលមកលើបុព្វហេតុនៃបកកុម្មុយនីសគេបានឃុំឃាំងខ្ញុំនៅក្នុងគុកម្ដងរួចទៅហើយដោយសារតែខ្ញុំកាន់តាមលទ្ធិកុម្មុយនីសហើយប្រសិនបើគេចាំបាច់សម្លាប់ខ្ញុំមែនខ្ញុំក៏មិនខ្លាចឲ្យក្រុមទាហានបច្ចឃាតបាញ់សម្លាប់ខ្ញុំដែរប្រសិនបើអ្នកកាន់លទ្ធិកុម្មុយនីសធ្វើសម្រាប់បុព្វហេតុរបស់គេអស់ពីចិត្តយ៉ាងនេះតើគ្រីស្ទបរិស័ទគួរនឹងលះបង់សម្រាប់សេចក្តីស្រឡាញ់ហើយបដូរផ្ដាច់ចំពោះប្រជាម្ចាស់របស់គេយ៉ាងណាដែរប្រកាសណាស់ថាប្រសិនបើព្រះអង្គម្ចាស់យេស៊ូវមានតម្លៃនោះទ្រង់ត្រូវមានតម្លៃលើសអ្វីៗទាំងអស់លោក Findlay បានមានប្រសាសន៍ថាប្រសិនបើជំនឿរបស់គ្រីស្ទបរិស័ទស័ក្តិសមនឹងឲ្យយើងជឿនោះវាក៏ស័ក្តិសមនឹងឲ្យយើងជឿអស់ពីចិត្តដែរទោះបើត្រូវស្លាប់ក៏ដោយលោក James Denny បានមានប្រសាសន៍ថាបើព្រះអង្គម្ចាស់បានរៀបចំផ្លូវដើម្បីសង្គ្រោះលោកីយ៍នេះតាមរយៈព្រះគ្រីស្ទព្រមទាំងបានបើកសម្ដែងពីដំណឹងនេះពិតប្រាកដមែននោះគ្រីស្ទបរិស័ទគ្រប់រូបត្រូវប្រឆាំងគ្រប់អ្វីដែលមើងងាយបដិសេធឬបង្វែរសេចក្តីពិតនេះព្រះជាម្ចាស់សពព្រះទ័យនិងមនុស្សណាដែលអនុញ្ញាតឲ្យព្រះវិញ្ញាណបរិសុទ្ធដឹកនាំចិត្តរបស់ពួកគេទាំងស្រុងពេលលោកីយ៍មើលអ្នកទាំងនោះពួកគេគិតថាអ្នកទាំងនោះជាអ្នកស្រវឹងខួបប៉ុន្តែចំពោះអ្នកដែលស្គាល់អ្នកទាំងនោះច្បាស់គេនឹងដឹងថាអ្នកទាំងនោះកំពុងរស់នៅដោយការស្រេកឃ្លានយ៉ាងខ្លាំងក្រៃដែលមិនចេះស្កប់នឹងព្រះជាម្ចាស់ចូលឲ្យអស់អ្នកដែលចង់ធ្វើជាសិស្សរបស់ព្រះយេស៊ូវទទួលស្គាល់ថាពួកគេត្រូវតែមានភាពឧស្សាហ៍នៅក្នុងជីវិតរបស់ខ្លួនចូលយើងយកគំរូតាមការពណ៌នាអំពីអ្នកឧស្សាហ៍ដែលគ្រូកងវិល JC Rael បាននិពន្ធអ្នកឧស្សាហ៍នឹងសាសនាគឺជាអ្នកដែលគិតតែពីរឿងសាសនាមួយប៉ុណ្ណោះបើយើងគ្រាន់តែថាគាត់ជាមនុស្សដែលស្មោះអស់ពីចិត្តរស់រីរាក់តាក់មិនចេះស៊ីសំណូកសោកប៉ាន់ជាមនុស្សដែលយកចិត្តទុកដាក់ខ្ចង់អារម្មណ៍ខ្ពស់និងមានស្មារតីឃ្លាវខ្លានោះមិនទាន់គ្រប់គ្រាន់នឹងហៅគាត់ជាអ្នកឧស្សាហ៍នៅឡើយទេអ្នកឧស្សាហ៍ផ្ដោតអារម្មណ៍តែលើរឿងមួយខ្វល់ខ្វាយតែលើរឿងមួយរស់នៅដើម្បីតែរឿងមួយហើយគាត់ក្រាញ់នូនីលជាមួយតែរឿងមួយហ្នឹងហើយរឿងមួយហ្នឹងគឺធ្វើយ៉ាងណាឲ្យតែបានគាត់ប្រហារតីប្រជាម្ចាស់គាត់មិនខ្វល់ពីរឿងផ្សេងទៀតទោះបើគាត់រស់ឬស្លាប់ក្តីឈឺឬជាក្តីទោះបើគាត់មានឬក្រក្តីហើយបើទោះជាធ្វើឲ្យគេសប្បាយចិត្តឬពិបាកចិត្តក្តីមិនថាគេគិតថាគាត់ឆ្លាតឬល្ងង់ក្តីមិនថាគេស្ដីបន្ទោសឬស្ងើចសរសើរគាត់ក្តីហើយបើទោះជាគេលើកមុខឬបំបាក់មុខក្តីក៏គាត់មិនខ្វល់ពីការទាំងអស់នោះដែរព្រោះគាត់ខ្វល់តែពីការផ្គាប់ប្រហារតីព្រះជាម្ចាស់ដើម្បីថ្វាយសិរីល្អដល់ទ្រង់តែមួយប៉ុណ្ណោះទោះបីជាគាត់ត្រូវលះបង់ជីវិតក៏គាត់មិនខ្វល់ដែរព្រោះគាត់ពេញចិត្តពេញថ្លើមនឹងព្រះជាម្ចាស់គាត់មានអារម្មណ៍ថាខ្លួនគាត់ប្រៀបបានដូចជាចង្កៀងដែលទុកសម្រាប់ដុតអញ្ចឹងដែរហើយបើគាត់ត្រូវឆេះអស់នោះក៏មិនចម្លែកអ្វីដល់គាត់ដែរពីព្រោះគាត់ធ្វើអ្វីតាមតែការកំណត់របស់ព្រះជាម្ចាស់ប៉ុណ្ណោះបុគ្គលប្រភេទនេះប្រកាសជានឹងរកឃើញវិធីដើម្បីឲ្យភាពឧស្សាហ៍របស់គាត់ចេញជាសកម្មភាពជាមិនខានបើគាត់មិនអាចអធិប្បាយមិនអាចធ្វើការឬក៏មិនអាចថ្វាយដង្វាយនោះគាត់នឹងអង្គុយយំដកដង្ហើមធំហើយអធិដ្ឋានជាមិនខានមែនហើយទោះបើគាត់ក្រីក្រឬឈឺធ្ងន់ធ្ងរក្តីក៏គាត់នឹងធ្វើឲ្យសេចក្តីអាក្រក់ជាប់គាំងដោយសារការអធិដ្ឋានដ៏ខ្លាំងក្លារបស់គាត់
ប្រសិនបើគាត់មិនអាចចូលរួមតយុទ្ធនៅក្នុងចលងភ្នំជាមួយលោកយូស្វេទេនោះគាត់នឹងធ្វើការដូចលោកម៉ូសេលោករិននិងលោកហឺនៅលើកំពូលភ្នំនិខមនាំងជំពូក17ខ9ដល់ខ13ប្រសិនបើគាត់មិនអាចបន្តធ្វើពន្ធកិច្ចនោះគាត់នឹងអធិដ្ឋានទៅកាន់ប្រជាម្ចាស់រហូតទាល់តែទ្រង់ចាត់នរណាម្នាក់ផ្សេងទៀតមកធ្វើជាជំនួយរបស់គាត់ដើម្បីបំពេញពន្ធកិច្ចនោះនេះហើយគឺជាអ្វីដែលខ្ញុំចង់បញ្ជាក់ជូនពីអត្តន័យនៃពាក្យឧស្សាហ៍ក្នុងជីវិតគ្រីស្ទបរិស័ទជំពូក